បាទសួស្តីបងប្អូនអ្នកស្នាហាវិស័យកលាជួបគ្នាម្ដងទៀតហើយជាមួយនឹងខ្ញុំវរៈបុត្រអឺថ្ងៃនេះវរៈបុត្រមានកៅស៊ូពីរប្រភេទចូលនៅក្នុងストបបងប្អូនបាទអឺប្រភេទទី1គឺជាប្រភេទកៅស៊ូដែលចောင်းស្រាប់ណាបងប្អូនបាទនេះគឺដូចជាកៅស៊ូដែលខ្ញុំកាន់នៅក្នុងដៃហ្នឹងអញ្ចឹងកៅស៊ូនេះយើងมันអាចទៅដាក់ចពីមបានទេបាទហ្នឹងហើយបើដាក់ចពីមគឺដឹងតែទាញអត់មកទេ ណ៎ន so. េះកាស៊ូនេះផលិតមកគឺ13សម្រាប់យោធាធ្វើកំភ្លើងបាញ់ត្រីតែមកមុខគាត់បាទអញ្ចឹងប្រវែងរបស់វាប្រហែល2ទឹកបងបងសម្រាប់ខ្ញុំគិតគឺប្រវែងចាប់ពីអឺកំភ្លើងសរុបទាំងអស់គឺប្រវែងវា7ទឹកអាចដាក់បានបងបងបាទ7ទឹកអាចដាក់បានបណ្ដើអឺការទាញវារៀង អឺនេះតាយបន្តែបើសិននេះបងបងដែលមានកំភ្លើងនៅវិញជាងនឹងទៀតអញ្ចឹងបងបងអាចយកជាមួយនឹងកាស៊ូប្រភេទ Diamond ចောင်းនេះទៅបាទអញ្ចឹងបើបងបងយកកាស៊ូនេះទៅបងបងត្រូវយកទៅកាត់ខ្លួនឯងរកខ្សែចောင်းខ្លួនឯងណាបងបងបាទហើយបញ្ជាក់កាស៊ូប្រភេទនេះគឺគេផលិតមកសម្រាប់ធ្វើកំភ្លើងបាញ់ត្រីដំណងបងបងមិនមែនជាកាស៊ូកូនខ្មែងលេងទេណាហ្នឹងហើយអញ្ចឹងបងបងដែរ ចង់បានកៅស៊ូជៀបអាហ្នឹងគឺខាងខ្ញុំអត់មានទេអញ្ចឹងបើសិនដល់បងបងយកកៅស៊ូដែរសម្រាប់បាញ់ត្រីនេះគឺខាងខ្ញុំមានណាបងបងហ្នឹងហើយហើយសម្រាប់កៅស៊ូវិញនេះដែរប្រវែងរបស់វា1ម៉ែត្របងបងហ្នឹងហើយ1ម៉ែត្រនេះបើសិនយកបងបងយកទៅកាត់វាអាចបាន2ហ្នឹងហើយហ្នឹងហើយ1កន្លះម៉ែត្រយ៉ាងទៅហ្នឹងហើយវាស្មើនឹង5ទឹកហ្នឹងហើយបាទហើយ ក៏មានប៉ុណ្ណឹងបងបងណ៎សម្រាប់បងបងដែលមានចំងល់ចង់ស�ាស្ੂឬចង់កំំងអាចទាក់ទងមកតាមនេះបានបាននេះគឺជា Facebook Page របស់ខ្ញុំគឺពិភពអ្នកលេងខ្សលបាទហើយសម្រាប់បងបងដែលវៃមិនចេញអញ្ចឹងបងបងអាច Add Telegram មកនេះបាទ011 25 15 15ហ្នឹងហើយវ៉ៃលុយក៏វ៉ៃលេខនឹងដែរណាបងបងហ្នឹងប្រយ័ត្នតវ៉ៃលេខផ្សេងប៉ះគេបោកអាហ្នឹងខាងខ្ញុំមកទៅទទួលស្គាល់ទេណាជួយគ្នាឲ្យហើយ ណាស់ហើយសម្រាប់បងបងដែលចង់វៃតាម Facebook អញ្ចឹងបងបងបើរោ Facebook អត់ឃើញបងបងអាចសរសេរ Cambodia Ecan ជាភាសាអង់គ្លេសទៅចាញ់ហើយបងបងណាស់ហើយតែហ្នឹងក៏เพจខ្ញុំមួយដែរណាបងបងណាស់អូខេអរគុណច្រើនជួបគ្នាក្នុងវីដេអូក្រោយ